ុំរៀងស្អាតម្ល៉េះអេបងអូនបាយបងភ្លែមកអុយអុយរបស់កាច់អុយមកប្របាក់មើលម្ល៉េះដូចគ្នាអត់មានមកដូចគ្នាឯងឯងចេះស្អីឯងមាននឹងអត់ថាអ្នកម៉ាក់ធ្វើគ្រប់យ៉ាងគឺដើម្បីតែឯងបើអត់ចង់សម្បត្តិទៅវាអស់ចាំពួកឯងបានស្អីបងឡងក៏ជាកូនម្នាក់របស់លោកប៉ាដែរហើយគាត់ក៏លំបាកមកយូរហើយអញ្ចឹងយើងគួរតែធ្វើអ្វីដើម្បីប៉ះពាល់គាត់ខ្លះអ្នកម៉ាក់ដឹងថាឯងគឺជាមនុស្សល្អក៏ប៉ុន្តែឯងត្រូវគិតថាមនុស្សម្នាក់មិននឹងគិតពីអ្នកដទៃត្រូវគិតពីខ្លួនឯងជាមុនសិនតែបងឡុងមិនមែនជាអ្នកដទៃណាគាត់ក៏ជាបងស្រីរបស់កូនម្នាក់ដែរព្រោះថាយើងមានលោកប៉ាតែមួយមានប៉ាតែមួយអ្នកម៉ាក់ប្រាប់ឯងទៅចោះបងដងមិនមែនជាប៉ារបស់ឯងទេប៉ារបស់ឯងពិតប្រាកដគឺជាពូបើពូបើនេះនេះអ្នកម៉ាក់និយាយស្អីនោះខ្ញុំជឿទេបងឯងចង់ដឹងចាំអ្នកម៉ាក់ប្រាប់រឿងគ្រប់យ៉ាងដល់ឯងទៅចោះតែខ្ញុំមិនអាចធ្វើអញ្ចឹងដាក់គាត់បានទេព្រោះខ្ញុំស្រឡាញ់គាត់តែគាត់ណាមិនបានស្រឡាញ់នួនទេគាត់ស្រឡាញ់នឹងមុំអ្នកដែលស្រឡាញ់នួនណាគឺជាបងបងបើបងបើកុំនិយាយបែបនេះតែបងពិតជាស្រឡាញ់នួនមែនបងសន្យាថានៅមើលថែនួនអស់មួយជីវិតនួនកុំគិតច្រើនទេណាតាមដំណើរទៅព្រោះថាលោកប្រុសគាត់មិនអាចធ្វើឲ្យនួនមានសុភមង្គលទេគឺមានតែបងប៉ុន្តែខ្ញុំគឺជាកូនតំណាងរបស់គាត់ណានួនរៀបការដើម្បីបំលំភ្នែកគេទៅណាមួយគឺដើម្បីទ្រព្យសម្បត្តិផងចុះមកថ្ងៃណាមួយក៏ដឹងរឿងយើងដូចបងនិយាយអញ្ចឹងយើងធ្វើកម្លោចគាត់ងើបលែងរួចអស់មួយជីវិតទៅចុះនឹងមុំក្រែងលោថ្ងៃណាមួយក៏មករំងដងរឿងនឹងមុំចាំបងទៅចាត់ចែងនិយាយគ្រប់យ៉ាងគឺជាការពិតហើយរឿងគ្រប់យ៉ាងទាំងអស់គឺព្រោះតែនឹងមុំដូច្នេះអ្នកម៉ាក់មិនឲ្យត្រូវសម្បត្តិវាទេតែខ្ញុំមិនឲ្យអ្នកម៉ាក់ធ្វើបែបបងឡងទេហើយខ្ញុំក៏មិនចង់បានត្រូវសម្បត្តិទាំងអស់នោះដែរកុនបៃកុនបៃឆាប់មកវិញភ្លាមកុនខ្លាំងមានខំកុនបៃចូលមកក្នុងឬក៏អត់អត់ផងអ្នកម៉ាក់វាទៅណាវាអញ្ចេះអឺអ្នកម៉ាក់បន្ទប់កូនណាខូចមិនសិនជាកូនចង់ហៅជាងមកជួសជុលឯងមិនបាច់លំបាកឯងចាំអ្នកម៉ាក់នេះហៅក៏បានដែរអូយក្តៅដល់ឯនេះដឹងចង់យកប្តីនៅលក់ឡានបាត់មានមិនសិនត្រជាក់ដេកណែដឹកឌូចាន់ណានេះយកតាចាក់ដឹកខ្មោចក៏មានក្តៅមកឈុតតកឲ្យដេកដែរហេនឹងនេះបងមីងខ្ញុំមកវិញឯងអើទាំងម៉េចហេឯងមកពីណាហ្នឹងខ្ញុំមកពីទិញនំអាសូខេកនិងអាសូស្ទីកឲ្យពូមីញ៉ាំហ្នឹងណាដើម្បីឲ្យមានកម្លាំងធ្វើការងារនំអាសូខេកអាសូស្ទីកអេស្ដាប់ទៅដូចទំនងដល់ឯនេះហើយទិញមកពីណាហ្នឹងអូយពូនំអាសូខេកនិងអាសូស្ទីកតែណាក៏មានលក់ដែរហើយនំអាសូខេកមានពីររសជាតិសុទ្ធតែឆ្ងាញ់ឆ្ងាញ់មានរសជាតិដោះកោរសជាតិសូកូឡាហើយនំអាសូស្ទីកក៏មានពីររសជាតិដែររសជាតិដោះកោនិងរសជាតិសូកូឡាវ៉ាវនៅលូននំគេមានរកតិចដងទៀតណាស្អាតមើលឆ្ងាញ់ឆ្ងាញ់វ៉ាវនំអា
សូស្ទីកនេះវែងណាដូចបោះពូស្នាអីអញ្ចឹងអេវែងដូចស្អីបោះយើងនោះដូចនំនោះរបស់កាញ់អត់និយាយច្បាស់ឆ្ងាញ់ណាស់ឆ្ងាញ់នំក៏ស្រួយក្រែមក៏ឆ្ងាញ់ឆ្ងាញ់ហ៎ចង់ញ៉ាំនំអាសូខេកឬនំអាសូស្ទីកមួយដើមហើយនឹងមួយកញ្ចប់នេះតម្លៃត្រឹមតែ500រៀលហើយនិយាយតែពីរសជាតិវិញណាឆ្ងាញ់ដើម្បីតំណាក់តំណងបោះដុំលក់រាយនំអាសូខេកនិងអាសូស្ទីកសូមតាក់ទងតាមលេខទូរស័ព្ទតពូមីងយើងញ៉ាំនំហើយបញ្ញាធ្វើតាមផែនការដើម្បីទៅជួយពួកខ្ញុំអូយមីងឆ្ងល់ឯងដល់ហើយនេះក្រែងម្ដាយរបស់ឯងណាសត្វរសាឲ្យរបស់ឯងបោះបង់ហេតុអីបានត្រូវជួយគាត់ការពិតទៅខ្ញុំបានលាក់រឿងនេះជាង10ឆ្នាំហើយពួកស្នាយលាក់រឿងអីពុករបស់ម៉ៃហ្នឹងมันបានបោះបង់ម៉ែគេចោលទេរឿងរ៉ាវគឺដោយសារអ្នកនៅក្បែរខ្លួនបងទៅហើយបញ្ញាប់ត្រឡប់មកវិញណាកុំបោះបង់អូនចោលណាព្រោះអូនជាមនុស្សរបស់បងហើយបងមិនបោះបង់អូនចោលទេបងនឹងបញ្ញាប់មកវិញដើម្បីតំណែងអូនរៀបការបងសន្យាណាអើយអាដងឯអាដងហាត់អីក៏អញព្រិននារីម្លេះមាននួនហើយមកលួចមាននឹងមុំទៀតលោកតាលោកចង់ខ្ញុំធ្វើអីម៉េចឯងស្លាញ់នឹងមុំអត់បាទឯងចង់បាននាងឯងចង់បានក៏ប៉ុន្តែមុំស្លាញ់តកែលោកឯហ្នឹងឥឡូវឯងធ្វើតាមយើងបានលុយហើយថែមទាំងបាននឹងមុំធ្វើជាប្រពន្ធទៀតអញ្ចឹងលោកប្រាប់ខ្ញុំមកថាត្រូវធ្វើយ៉ាងម៉េចគឺសម្លាដងតែកុំឲ្យវាស្លាប់បាទត្រដល់ឡានដល់ហើយជឿនោមទៀតណាណែឯកាន់នៅនេះឯងញៀនទៅនោមផ្លែបាទលោកខេអេជំនួយការហេមកតាមទៅអីលោកប្រធានតំណងមកយុំឡេះលោកប្រធានបងពៅប្រាប់ខ្ញុំមកមើលតើបងដងទៅមានរឿងជាមួយអ្នកណាបានជាគេលោកវាយយ៉ាងនេះខ្ញុំមិនលាក់បាំងជាមួយនរណាទេកាពិតទៅលោកប្រុសគាត់មានតំណងស្នេហាជាមួយនឹងក្មេងស្រីម្នាក់នៅក្នុងភូមិទៅត្រូវសង្សារចាស់គេលោកវាយនេះបងពៅនិយាយគឺជាការប៉ិនមែនទេជាការប៉ិនទាំងអស់នួនហើយលោកប្រុសគាត់ក៏បានខ្លួនប្រាណជាមួយនឹងក្មេងស្រីនៅនោះដែរបងដងអានអីក៏បងដងធ្វើបែបនេះដាក់ខ្ញុំនេះយើងជាកូនតំណឹងគ្នាណាអានអីក៏បងដងក្បត់ចិត្តខ្ញុំខ្ញុំមិនឲ្យបងដងទៅរកវាទេព្រោះខ្ញុំជាកូនតំណឹងរបស់បងណានេះបងចាំមកមកខ្ញុំចាំមែនទេតើបងមានកត្តាកិត្តិយសរបស់ខ្ញុំទេឲ្យបងសុំទោសផងនួនពីព្រោះថាបងស្រឡាញ់គេហើយហើយបងក៏បានជ្រោះខ្លួនជាមួយគេដែរខ្ញុំមិនប្រកាន់បងទេបងកុំត្រឡប់ទៅវិញអីណាយើងឆាប់រៀបការជាមួយនឹងគ្នាទៅហើយយើងនឹងរួមរស់ជាមួយគ្នាណាបងមិនអាចបោះបង់មកបានទេហើយបងក៏បានសន្យាជាមួយគេហើយដែរថាបងនឹងចូលស្ដីនឹងដឹងគេនួនដោះលែងបងទៅណា
នួនមិនអាចខាត់គាត់បានទេព្រោះថាចិត្តគាត់ចង់ទៅហើយមានតែវិធីនេះឯងនេះបងប្អូនចង់ធ្វើស្អីហ្នឹងគាត់ទៅប្រជាទេណាបើអញ្ចឹងយើងធ្វើឲ្យគាត់ឈឺហើយងើបឡើងរួចមួយជីវិតទៅតែខ្ញុំមិនអាចធ្វើអញ្ចឹងដាក់គាត់បានទេព្រោះខ្ញុំស្រឡាញ់គាត់តែគាត់ណាមិនបានស្រឡាញ់នួនទេគាត់ស្រឡាញ់នាងមុំអ្នកដែលស្រឡាញ់នួនណាគឺជាបងបងប្អូនបងប្អូនកុំនិយាយបែបនេះតែបងពិតជាស្រឡាញ់នួនមែនបងសន្យាថានឹងមើលថែនួនអស់មួយជីវិតអូស្នាក់ឯងខូចមែនណាមុខលុយអាមុខលុយណែនឹងដួងច័ន្ទណាគប់បន្ទោសគាត់បើចង់បន្ទោសហ่ะគាត់តែបន្ទោសអាប៉ែបើសិគេនោះបានហើយពូមីងខ្ញុំមិនបន្ទោសអ្នកណាទេអញ្ចឹងពូមីងឆាប់រៀបចំធ្វើតាមផែនការទៅឈប់បងឈប់មានអីបងបងឯងជាងចុះចូលមិនសិនជែកហ្នឹងមែនហ្នឹងហើយបងខ្ញុំជាងឡាយជួយជុំសិនជែកតើអូណែបងអាមានស្រីស្អាតពីរនាក់រស់បងឯងនិយាយថាគេលួចស្រឡាញ់មកឯងហ៎មែនណែណានោះបងពងរាំបងស្អាតម្ល៉េះអេបងអូនបាយបងភ្លែមកអូបងអើយណាគេឃើញគាត់ក៏ស្អួតដែរមិនមែនតែបងឯងទេអូយអូយរបស់កាច់អូយមកពិបាកមើលម្ល៉េះដូចគ្នាអត់មានមកដូចគ្នាអូយអូយបងខ្ញុំនៅបានបងនៅទៀតក្អួតឡើយខ្ញុំទៅស្រីមកចង់ទៅណាអូយស្លាប់នៅស្លាប់ណៃស្លាប់ហើយតោះរៀបជាន់អូយស្អាតណាកុំបតាន់អីស៊ីសិនរបស់កាច់មែននំណានេះមនុស្សហ่ะបាននេះតោះប្រញាប់រៀបជាន់ទៅអីគេអឺអ្នកម៉ាក់ពូជាងសិនបញ្ជាក់បានមកដល់ហើយអូមកជួចចូលឲ្យសម្អាតលំមុនលំមុនណាឃើញមកតែម្នាក់ម្នាក់ឯងឥឡូវមកដល់តែ3អ្នកណោះអូគឺចេះតែលោកស្រីប្តីលោកស្រីនឹងរីធ្ងន់ដែរខ្ញុំមកម្នាក់ឯងសែងមេធួចតោះហើយខ្ញុំជួយសែងអេហេគូស្នេហ៍និយាយស្អីហ្នឹងអូចេះតែលោកស្រីគឺថាជាងមួយមួយសិតតែមានបច្ចេកទេសផ្នែករៀងខ្លួនបើអញ្ចឹងទេធ្វើមិនសិនជាតិលោកស្រីហ្នឹងឆាប់ហើយអូតែកុំគិតថាមកគ្នាច្រើនអញ្ចឹងខ្ញុំឲ្យលុយច្រើន3អ្នកហ្នឹងខ្ញុំឲ្យតែ40,000ទេអេហេលោកស្រី3អ្នក40,000ថោកម្ល៉េះអេប៉ុណ្្នឹងឲ្យចុះបានប៉ុណ្ណាទេហាយោទៅគាត់តែបាយហូបហើយមុខពួកយើងអញ្ចឹងនឹងចង់បានថ្លៃមុខយើងអញ្ចឹងមុខម៉េចអត់ចេះមើលខ្លួនឯងរបស់កាច់នេះមុខម្នាក់នោះឲ្យនៅក្បាលព្រូនអេនេះហេនាងអីពូរបស់យោនេះអឺអ្នកម៉ាក់អញ្ចឹងខ្ញុំនាំពូគាត់ទៅបន្ទប់ហើយតោះបងឈប់ចាចាអ្នកមុខហ៎យើងនៅតែប្រុសហើយតែពីអ្នកក្រោយទៀតហ៎ប្រុសឬក៏ស្រីហ្គេឬក៏ស្បៀនមើលសក់ឡងប្រាស់ស្មាឲ្យដូចចៅអញ្ចឹងហ៎អីមានណាលោកស្រីសិតតែប្រុសតើគ្នារៀនពេកអត់មានពេកកាត់សក់ទេស្នាងរៀនអត់បាយបបាយទៀតជាប់មកមុខអញ្ចឹងអេនេះអើជួចចូលទៅណាហើយហាមមានដៃមានជើងប្រយ័ត្នគុកច្បាស់តបឈប់អូចំក្នុងចែបខ្ញុំជាជាងជួចចូលមិនសិនជាក់ដល់លោកស្រីហៅមកហ៎ហាឯងគឺជាជាងជួចចូលមិនសិនជាក់អូយើងចាប់ឯងបានហើយចាក់អា3នាក់ខាងក្នុងវាជានរណា